ទឹកហើយ ខ្ញុំអត់សូវមានទឹកបានចេះចង់មកនៅចិត្តចឹងបានសាប៊ូទឹកដែរ អាចចោះដូចលោកប៉ាន់ចម្រងវិញ អូនេះអស់ទឹកអីនេះអូ មកមួយថ្ងៃហើយអត់មានទៀតទឹកអីខ្សោះហ្មង មុខនេះ5ដងមកមកពេលកោមកតំណក់មកតំណក់ញើ ស្អីគេ5ដង ញើ អូចង់ ហូ និយាយ មក5ដងមកបានមកពេលកោផង ខុសពីយើងចឹងហើយ បាទ គ្រោះគ្នានៅទូច បាទ ប៉ុណ្ណឹងក៏ធ្វើស្អីឲ្យកើតដែរ ហេអត់កើតមកអញកូនពីរហ្នឹងក៏ប្រៃអីថាខ្ញុំអត់កើត អីសាកមួយអត់កើតមើលបំងាប់ឲ្យស៊ីខ្វិតទាំងដើមនោះហើយអីអត់កើតសូមជម្រាបខ្ញុំកូនពីរហើយ ខ្ញុំចង់និយាយពួកខិនឯងទៅធ្វើការងារអីគេអត់កើតទេដូចគេទេណែដូចលោកប៉ាន់ចម្រងហើយសាច់ដុំគេមួមួមុខគេស្អាតរាងគេធំមៀតគេធំគេទៅដងទឹកមួយផ្លែតតែពីរបីជើងឲ្យពេញពីងឯងដងទឹកមកព្រឹកទល់ល្ងាញប្រហែលកន្លះពីងមកនេះ អឺខាងសាប៊ូកម្លាំងដងមួយផ្លេតចេញមកអាណាពីរបីពីង ហ្នឹងហើយគេយកថងស្វីត្រូទៅរែក អញ្ចឹង អឺ អូអានេះក៏រែកបានដូចតែគ្នាដែរ រែកស្អី រែកកំប៉ុងដោះគោ មួយខែក៏បានមកពីងបង អីដែលឃើញទឹកត្នោតអត់ ហ្នឹងហើយ ទឹកត្នោតគេចាត់អាស្អីគេអាផ្កាត្នោតវានឹងមកស្រក់មក អឺ តក់តក់តក់គេថាតក់តក់យូរយូរពងគង់ពេញពងហ៎ អូ វាដែលអាណាម្ដងក៏គាត់ចិត្តមកចេញជ្រុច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  វាមិនដែរ ទឹកថ្នោតរបស់ខ្ញុំពូជខ្ញុំខុសពីពូជណែអ្នក ក្រិន ក្រិន ឯងអូ ឯងបាទ ពូជបងឯងមិនទៅបងចម្រង ពូជថ្នោតខ្ញុំគាត់ណា ណានិយាយត្រឹមនេះបានហើយមិនទៅដល់ពុជដល់អាវវាយដល់ អត់ទេពូជថ្នោត អាយពូជថ្នោត ពូជថ្នោត ខាងស្រុកគេនេះខុសពីស្រុកក្រិនឯ ខាង ង បាត់ដំបងខាងបាត់ដំបងបាត់ខុសគ្នា ចា ของផ្សារលើហ៎ ហ្នឹងហើយ ខ្ញុំខាងនេះទេខាង ខាងណា ខាងវត្តមឹម អវត្តមឹមខ្ញុំខាង តែលើកបត់សុនស៊ីសមុទ្រច្រៀងតោវត្តមឹមកើមដាក់ខ្ញុំ ហ្នឹងហើយហ្នឹងតោហ្នឹងហើយកូនតោហ្នឹង អូចេះតែចោតគ្នាអីសិល្បៈជាមួយគ្នាបើមិនជួយយិតជួយយកកុំថាគ្នាសត្វតោឯណាតែមិនមែនតោណាចង្រិត ចង្រិតដូចឈួតចឹងអញសាសាត់ហើយនេះ តាមមកទូច មុខនេះមើលច្បាស់ហ่ะមិនមែនតោពីមុខណាអាពីក្រោយតោណាមុខ បាទ ដូច ខ្ញុំតោបាទតោមែនតែនេះតោដែរតោខុល អខុលទៅខោ ហេ ស្អីគេ តោអត់កតុយមិនតោខុល អីមិនថាអត់កតុយខ្ញុំមានណា បាទមានកតុយណា បាទ មានកតុយមកពីណា កតុយខ្សែក្រវ៉ាត់នេះ អូគេមានកតុយខ្សែក្រវ៉ាត់គេទល់ខោគេ មានដូចគ្នានោះ អូអញ្ចឹងហ៎ ណែចង់ប្រាប់ថាបើថ្នោតខាងពូជខាងខ្ញុំថ្មគោលណា មិនទៅ គាត់ណាកាត់អីគេហៅថា ចុងថ្នោត ចុងថ្នោត ការថ្នោត កាត់ ការថ្នោត ឈ្មោលណា ចា ក៏កាត់ម៉ាត់ទឹកជ្រោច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  នោះទឹកច្រើនណា អូអត់បានទេ នឹងអាថ្នោតអត់ដែរបានអានឹងចឹងឲ្យវាកាត់មកចេញទឹក យើងខានកាត់យើងខានកាត់យូរត្រឹមតាដូចថាមួយអាទិត្យអីចឹងកាត់បាំងជ្រោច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  អានឹងបាញ់ដាក់ភ្នែក អូអាចលក្ខណៈល្ងឹតមុខអីនោះ ចុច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  អត់ទៅវាជ្រុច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 